លោកអ្នកនាងមនស្ដាវត្ថុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំសូមជូនកម្មវិធីផ្សាយរបស់វត្ថុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅរ៍6កើតខែបុស្សឆ្នាំរកានិងប្រស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី23ខែធ្នូគ្រិស្តសករាជ2017លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីថ្លែងរបស់លោកព្រំសាណូរ៉េប្រធានក្រុមប្រឹក្សានៃអង្គការសម្ព័ន្ធខ្មែរអាមេរិកស្ដីពីដំណោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាភាពបន្តនៃបទសម្ភាសន៍របស់លោកខងចក្រាបារមីជាមួយលោកឡារីសេងនៅសហរដ្ឋអាមេរិកស្ដីពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នតាមដោយភាពបន្តនៃកិច្ចសន្ទនារបស់លោកកឹមច័ន្ទវងជាមួយលោកប៉ែនសារួមនិងលោកវ៉ាសារឿនជជែកគ្នាស្ដីពីធរសាមគ្គីបន្តមកទៀតនីតិសិភើរឿងអង្គការជាណនានិពន្ធដោយលោកយីទៀងនិងអានជូនស្ដាប់ដោយលោកសានសវិតរួចហើយមាននីតិតន្ត្រីប្រចាំថ្ងៃរៀបរៀងដោយអ្នកស្រីខមុំបន្តមកមាននីតិសិភើរឿងសារាមនីអាចកំបាំងក្នុងវាំងស្ដេចខ្មែរនិពន្ធដោយលោករ៉ូឡង់មេយ៉ារៀបរៀងអត្ថបទសម្លេងដោយលោកនួនសុកវាងពីសហរដ្ឋអាមេរិកតមកមាននីតិខ្មែរអ្នកជំនាញរៀបរៀងដោយលោកជាតិហង្សាដោយលោកនឹងអានសិភើខ្មែរអ្នកជំនាញរបស់លោកលឹកសំអឿនរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនីតិពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីថ្លែងរបស់លោកព្រំសានរ៉ាប្រធានក្រុមប្រឹក្សាភិបាលនៃអង្គការសម្ព័ន្ធខ្មែរអាមេរិកឬហៅកាត់ថា CAA ស្ដីពីដំណោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាដែលបច្ចុប្បន្នកំពុងស្ថិតនៅក្រោមការដឹកនាំរបស់លោកហ៊ុនសែននិងបកពួកបាទថ្ងៃនេះខ្ញុំសូមបន្តអានជំពូកទី16នៃរឿងអង្គការជាណូណានិពន្ធដោយយាយទៀងឬអ្នកស្រីគឹមធីអ៊ួយបាទតទៅនេះគឺជាវគ្គស្ដីពីដំណាក់កាលដែលអង្គការត្រូវសម្លាប់ប្រជាជនខ្មែរដោយអាវុធធម្មជាតិម្ដងទៀតក្នុងខែមករា1979បកខ្មែរក្រហមនិរដីកាន់អំណាចបានទាំងស្រុងវាបង្ខំខ្មែរឲ្យច្រូតកាត់បោកបែនបញ្ចិនទាំងយប់ទាំងថ្ងៃប្រមូលស្រូវច្រកបាវរួចដឹកទៅកាន់ទីអាចកំបាំងអស់រលីងរីហើយវាដុតចំបើងចោលភ្លាមលុះវាដឹកស្រូវនឹងដុតចំបើងរួចរលស្រេចបាច់ហើយទើបវាចាប់គៀប្រជាជនថ្មីជាច្រើនសែននាក់ឲ្យដើរតាមវាប្រជាជនទាំងនោះត្រូវវាគៀមកពីតំបន់សហករណ៍នានាដូចជាសហករណ៍ព្រៃតូចកំពង់ព្រះរាំងកសីអូស្រឡៅអូដំបងអាចសេះលក់ជ្រាវភ្នំធិបតីឡាក់វាគៀទៅចំនួន12យប់ភ្នំជើងទិញចំនួន15ថ្ងៃបឹងជីមក់ចំនួន10ថ្ងៃភូមិឆ្លៀវចំនួន10ថ្ងៃត្រឡប់មកភូមិចៃហួយចំនួន6ថ្ងៃភូមិចាមល្អាចំនួន9ថ្ងៃក្បាលសាយចំនួន3ថ្ងៃរួចហើយវាគៀត្រឡប់ថយក្រោយវិញដើរទាំងយប់ទាំងថ្ងៃកាត់តាមភូមិចាមល្អានិងចៃហួយហើយវាគៀមកសំណាក់នៅភូមិស្រែអូអស់ចំនួន7ថ្ងៃសូមបញ្ជាក់ថាភូមិទាំងអស់នេះស្ថិតនៅខាងលិចផ្លូវជាតិលេខ5នៅថ្ងៃ5ខែមេសា1979ពេលថ្ងៃត្រង់វាគៀប្រជាជនមកដល់ផ្លូវជាតិលេខ5សំដៅទៅភូមិកោះភូមិអូតាមៀវរួចវាគៀបន្តទៅកាន់ឃុំទួលព្រំឃុំជ្រៃនិងមាត់ព្រៃរនាមដែលស្ថិតនៅចម្ងាយជាច្រើនគីឡូម៉ែត្រខាងកើតប្រជាលេខ5វាគៀទៅគៀមកតាមបណ្ដោយព្រៃរនាមអររយៈពេល10ថ្ងៃទៀតរួចហើយស្រាប់តែវាគៀត្រឡប់មកផ្លូវជាតិលេខ5វិញលទ្ធផលគឺនៅពេលនោះមនុស្សចាស់ជរាអ្នកមានជំងឺធ្ងន់និងកូនក្មេងអាយុក្រោម3ឆ្នាំត្រូវស្លាប់ជាបន្តបន្ទាប់គ្នាសូមបងប្អូនខ្មែរមេត្តាពិចារណាមើលថាតើក្នុងរយៈពេល3ខែដែលពួកវាគៀបប្រជាជនម្ដងឲ្យទៅមុខម្ដងឲ្យថយក្រោយនោះតើអ្នករងគ្រោះបានអ្វីបរិភោគតើបានភ្លើងឯណាមកដុតកម្ដៅខ្លួនដើម្បីទប់ទល់នឹងធារអាកាសរងាញ័រញាក់នៅពេលយប់ឲ្យទេវតាហើយហេតុអ្វីក៏យើងវេទនាម្ល៉េះ
នៅពេលនោះអ្នកណាដែលរកបានស្រូវបន្តិចបន្តួចក៏ជីកដីធ្វើត្បាល់ដើម្បីបុកស្រូវយកអង្គរដោយផ្លុំអង្កាមបង្ហើរចេញពីរន្ធដីរួចរើសយកអង្គរមួយចិបមួយចិបនោះមកដាំបបរសាបអិតអំបិលចែកគ្នាបរិភោគពេលភ្លៀងធ្លាក់មកម្ដងម្ដងនាំគ្នាអង្គុយត្របោមក្បាលជង្គង់កំប្រោនកំប្រោនកណ្ដាលវាលកណ្ដាលព្រៃហើយខ្យល់ លោកដល់ភ្លៀងធ្លាក់រួចហើយទើបនាំគ្នាដើររកអស់ដុតដើម្បីឆ្អើរក៏អើឲ្យស្រពាប់ស្ងួតដើម្បីដើរតាមឲ្យគេគៀតតទៅទៀតឥឡូវកំណែនមនុស្សបានមកដល់ស្រុកមោងរុស្សីក្បែរផ្លូវជាតិលេខ5ម្ដងទៀតប្រជាជនខ្លះៗដែលគ្មានរទេះគោជាជំនួយកម្លាំងហើយដែលខំរែកសម្បុកសម្បត្តិបន្តិចបន្តួចលុយស្មាក៏ដួលដេកនៅលើដីយ៉ាងខ្លោចផ្សា អ្នកដែលចូលបានក៏ត្រូវគេគៀបន្តទៅទៀតជាហោហែលុះដើរថយក្រោយមកដល់ឫស្សីក្រាំងនឹងភូមិព្រៃឃ្លោតទើបគ្រប់គ្រប់គ្នាភ្ញាក់ដឹងថាអើអង្ការនាំយើងមកឲ្យស្លាប់ដោយអាវុធធម្មជាតិទេតាហេតុអ្វីព្រោះភូមិនេះជារហោឋានគ្មានស្រូវគ្មានទឹកតលតែសោះប្រជាជនខ្លះត្រូវស្លាប់ដោយខ្សោះជាទឹកអស់ពីខ្លួនរោគទឹកមិនបាន មានអ្នកខ្លះប្រថុយផឹកទឹកនោមអ្នកខ្លះទៀតត្រងទឹកនោមគោយកមកផឹកគឺវេទនាអស្ចារ្យណាស់ចុះអស់មិតពាក់ខ្មែរក្រហមនេះរដីអតីតខ្មែរវៀតមិញក្រុមទី2ដែលជាអ្នកដឹកនាំវិញនៅពេលដែលប្រជាជនកំពុងតែចលាចលរោគពុទ្ធោយ៉ាងនេះតើគេធ្វើអ្វីបាត់ស្រមោលគេមិនដឹងថានៅពេលណាទេដែលពួកវាគេចខ្លួនបោះបង់ពួកប្រជាជនទាំងនោះ ក៏นําគ្នាបោះវិលត្រឡប់មកកាន់ផ្លូវជាតិលេខ5នៅវត្តស្វាយវិញនឹកនឹកទៅគួរឲ្យអាសូរដល់ប្រជាជនខ្មែរជាក្រៃលែងកំពុងតែរងទុក្ខវេទនាដើរតាមកំណែនពាសវាលពាសកាលពេញព្រៃយ៉ាងដូចនេះអ្នកខ្លះត្រូវជួបបងជួបប្អូនមានមីងដោយចៃដន្យក៏លោតអោបគ្នាយ៉ាងស្ងួតមិនដឹងថាត្រូវសើចឬត្រូវយំពេលជួបគ្នានេះក៏រាយរាប់ប្រាប់បងប្អូនថា ក្រុមខ្លួនជាច្រើនម៉ឺនអ្នកត្រូវអង្ការជន់លៀសចេញពីខេត្តនានាមានខេត្តកំពង់សោមកំពង់ស្ពឺមណ្ឌលគិរីរតនគិរីជាដើមតាំងតែពីខែវិច្ឆិកា1978ប្រាប់ថាឲ្យមកកាន់ខេត្តបាត់ដំបងនៅតាមផ្លូវរាប់ខែអ្នកដើរត្រូវស្លាប់ដោយការអត់បាយអត់ទឹកដោយសារជំងឺគ្រុនចាញ់គ្រួសារខ្លះត្រូវស្លាប់ផុតពូជគ្រួសារខ្លះនៅសល់តែប្តីគ្រួសារខ្លះនៅសល់តែប្រពន្ធឬកូន មានបរោះខ្លះស្រាប់តែបានជួបអតីតប្រពន្ធរបស់ខ្លួនតែអង្ការបានផ្សំផ្គុំប្រពន្ធរបស់ខ្លួនឲ្យទៅបរោះម្នាក់ទៀតរួចទៅហើយឯស្ត្រីខ្លះទៀតក៏អង្ការបានចាប់ប្តីជាទីស្រឡាញ់របស់ខ្លួនរៀបការទៅនារីផ្សេងទៀតទៅវិញហើយតើទុកសោកនៃជនទាំងនោះមានទំហំប៉ុណ្ណាលទ្ធផលអ្នកខ្លះក៏ធ្វើឃាតទៅ ទោះជាបានជួបគ្នាយ៉ាងណាក៏ដោយអង្គការនៅតែបន្តកំណែនមនុស្សឲ្យទៅតាមកងរៀងៗខ្លួនតទៅទៀតដំណាក់កាលដែលត្រូវសម្លាប់យុវជនចល័តយាយទៀងត្រូវគេគៀនៅក្នុងកងមួយជាមួយអ្នកឯទៀតក៏ដើរតាមគេតាមឯងអស់បងប្អូនកូនចៅឬក្មួយរលីងពីខ្លួនហើយនៅម៉ោង1រសៀលថ្ងៃ13ខែកុម្ភៈឆ្នាំ1979 កាត់ក្រឡេឃើញដំបូកធំមួយដែលមើលពីចម្ងាយទៅមានម្លប់ត្រឆៃគួរបានជាទីកន្លែងមួយសម្រាប់ធ្វើទីសម្រាកជ្រកកំដៅថ្ងៃដ៏ក្តៅកាត់ក៏ដើរសំដៅទៅរមណីយដ្ឋាននោះដើម្បីសម្រាកយកកម្លាំងមុននឹងបន្តដំណើរទៅមុខទៀតទៅដល់ដំបូកពធោខ្មោចយុវជនមួយកំណោស្លាប់គោជើងលើគ្នាមានទាំងដំបងមួយកំណោធំប្រឡាក់ឈាមនៅស្រស់ស្រស់នៅឡើយ កាត់ភ័យរន្ធត់អិតឧបមាដែលឃើញខ្មោចជាពិសេសដែលឃើញដំបងដែលជាអាវុធរបស់ខ្មាំងសម្រាប់វាយកញ្ចឹងកសម្រាប់ខ្មោចទាំងនោះកំពុងតែស្រន់ស្លោបែបនេះសម្លេងក្មេងស្រីម្នាក់ក៏បន្លឺឡើងនៅក្រោយខ្នងគាត់ម៉ាក់ម៉ាក់នារីក៏ស្ទុះមកអោបម្ដាយដោយក្តីនឹករលឹកគឺយឺត្រីរ៉ាដា កូនស្រីទី2របស់យាយទៀងដែលអង្ការបំបែកចេញពីគាត់ទៅតាំងពីខែឧសភា1975រដាក៏បណ្ដាលម្ដាយចុះពីឋានរកនោះហើយអូទានឡើងថាម៉ាក់អើយខ្មោចទាំងនេះគឺជាខ្មោចពួកចល័តដែលអង្ការប្រមូលមកវាយសម្លាប់នៅយប់មិញនេះឯង
ยีเตียงกิตาพนงริยะเปิลใบคายองกาเทอร์เตรุนกรรมโดยกี้ประเจียจนไอดาตรมุกรวยถอยกร้อยรวยตมุกแบบนี้กรมเคียตะกออาจกำบังมวยกรมก็กำปุ้งตาสำหรับยูเวจนจลัดได้นเปนุยีเตียงบัดโกนกำลอตีบุญระบกัดชมวยูตรีภูมรามวยกำลอบังการระบกัดเตรเวเวสำหรับเจ้าแต่นกนงเปิลดอกไซน์เวตเนียแบบนี้ กรุบกรุบเขี้ยคำตรดอโยงอัตมาตมุกเขมียนบันลือเขมียนบันดังอัมพีกอลระบิดดอเท้าเตียบหนึ่งเปรย์ใส่ระบออังกาเจ็ดโคเขาได้จัดการสำหรับยุวชนชนะเจจงกลายนุลายกระดากกัดอารมณ์ระบอมาได้ดาวินิเย่บรรทออ่าจำนายเขยมเขยมรถเจงเมาปีองกระเพียบเนยุบไม่นี่บันจูบมีนพื้นนี่ รุ่นนี้ก็จะอ้อมหมอกใส่มาเนี่ยอายุประหารสามสิบปีชั้นแต่โชว์นกใบนุ่มมีพื้นปรับชมท่าไม้ดาวหมอกกันตีนี่ไฮนี่ไฮบานจะเขยมหมอกเคยมาไม้ในโกนพรมแต่งพื้นก็บันไดเนี้ยต่อตามกับนั้นต่อต่อตีดแล้วไงที่ดับปรับใบไฮมีน้ำแบบปันปรับบุญร้อยเจ็ดสิบปรับบุญนกเปิลได้เกี่ยวกับเยื่อหมอกดาวกระบาลใส่ ยีเตียงบันเคยโกนเพราะติดปรำแต่ละองค์กาบ่มใบเจ้งตั้งแต่ปีคายออสเพียมาปันประมวลร้อยจัดสับปรำได้เราเป็นตะบานเคยเคลียร์ตั้งปีเนี่ยไมโกนแกงมัดโรคในเย่มันเจ้งมันตรำตาสำลักมุกเคลียร์รวยหายโกนเพราะนุ่มมาได้ก็เท่าปรัดเคลียร์ต่อตัวเตี้ยตามกับไหนระบอกกรมเรียงเรียงขลุ่น แล้วไงที่ดับประมุ่ยคายเมษามาปันประมวลร้อยเจ็ดสิบประมวลมาองประหารมุ่ยรัสเซียสับแต่ลือโซกับเพลิงทอมบังต่อจุ่มตื้อมันดังเจียนหน้าบังหน้าหายเมนโกดาวเทอร์เอาไว้เต้รูปเมนพฤติการจำไรอย่างนี้ประเจียจวนคลาดดาวสำนักแนวขนมวัดสวายสกมงหรือเซคายบัดดมบงดอยทุ่งตรอนเลงจังรัวต่อตัวเทียดก็ใส่ลางท่าเม็ดเอ้ยบังเต้าบังเต้ากรมสมระ บังเตี้ยเต้าขยมเวทเนียนะบังเตี้ยเต้าบาสลับก็สลับไอหายเต้ากับเอาขยมรัวอย่างนี้ทีสโนกับเพลิงตะบาลลันลือบรรทออตเตียดมาดองหยบรุนทานมาดองรงเวิลมาดองสงัดชึงหรือหายก็ไสกระหึมต่อตเตียดอริยะเปลปีทไงปียุบดาวิมันดังเจียมเมียนหายไปนเปนุปะขมายกระหอมนิรดัยดัจเจียดขมายเยมิงกรมทีปี หายได้เชื่อตำนานองค์การอนามึกจงกลายบังอ้อบันรถกิจมุกบัดออรุลิงจะหายบาดจมพุกตีดับประมุ่ยก็จับแต่ปนัยย่อมสมสัยกาอันนี้แต่ปนัยจ้ะจำไงกร้อยย่อมหนึ่งเลิกยกจมพุกตีดับประมุ่ย ในปีประเจียจนขมาบานรวยครวนปีกันดับได้องกาวัตเตเมียนในโบโดยดับปรมปีเนี่ยให้โดยมาได้บานเจโฮจิมิงบังการกนาปะกอมมินิเอนดูจันมาสมรองจำสดับสำหรับใครนี้เข็มบาสมออกกุนโดนเนียงดาวดับกาอันนี้หายก็สมจุงเรียบเรียบ่ะ ยุวชนยุวแห่งเมรีปฏิวัติกัมพูชีสัญญาบรรทออินปฏิวัติไตรชาเราเมื่อเตียงกา